អត់អីទេភាគច្រើនធ្វើទុកកន្លែងណា នេះចុកចុកតែអានេះ ចុកសាច់ដុំកន្លែងហ្នឹងហ៎ ហ្នឹង ចុកដៃខាងនោះ ដៃខាងហ្នឹងអត់ទៅចុកចុកអានេះវិញ ចុកកន្លែងនោះវិញតែជើងជើងអ៊ំ ជើងឈឺនេះ ជើងឈឺចំហៀងដែរ បាទតែដើរបានឈឺ ចាបើអត់ដើរឈឺទេចាតែដៃឈឺរហូតហ្មង ដៃអានេះចុករហូត ចាចុកខ្លាំងជាងគេកន្លែងហ្នឹង ណែចុកខ្លាំងជាងហ្នឹង ក្រោមនេះអត់អីទេតែត្រឹមនេះចុកក្រោមនេះណា ហ្នឹងវាចុកចុកតិចតួច តិចតិចហ៎ តិចតួចទេអត់អីទេ តែយប់ឡើងអ៊ំសម្រានអីបានអត់អត់សម្រានអត់លក់ ចុកចុកនេះ សម្រានឡើងចុកខាងនោះវិញ កលអញ្ចឹងទឹកដៃ អូតើអ៊ំធ្វើដៃអញ្ចឹងបានវាអត់ឈឺ ហ្នឹងហើយ តែបើដាក់ធម្មតាឈឺយក ចុកបាទ ដៃខាងនោះធ្វើតែពាក់កណ្ដាលដូចចុកក្រោមទេ ហ្នឹងតែចុកតហ្នឹងទេខ្លាំង ឈឺយូរហើយអ៊ំ ឈឺយូរហើយ3 4ឆ្នាំ អឺ3 4ឆ្នាំហើយកន្លែងហ្នឹងហ្មងវារឹង អូខេខ្វេះដៃខ្វេះទឹកចង់ហើមនឹង ខ្វេះតែអត់បាត់ទេ បានធូ បាក់មកធូមកធូអត់បាត់ទេ បាត់ទេ អាហ្នឹងអ៊ំស្ទះតែសាយឈីវមានខ្វេះវាបានតែមួយអន់វាអត់បាត់ទេ